The Voice Kid Cambodia where the blind audition វគ្គ The Blind Audition កំពុងតែបន្តជាមួយកុមារាម្នាក់មកពីខេត្តភៀកខាងលិចហាបងបេក្ខជនហ៎ចំណាបេក្ខជនយើងបេក្ខជននៅក្រមហឹមបេក្ខជនអត់ក្រមទៅអីងាប់ឡើងមើលអាយអាយតូចម៉េះមកលើកឡើងអូយឈ្មោះអីគេខ្ញុំមកឈ្មោះពេជ្រថៃហើយខ្ញុំរស់នៅភូមិជ្រៃមួយឃុំជ្រៃសមុទ្រសេខេត្តបាត់ដំបងហើយខ្ញុំរៀននៅសាលាអនុវិទ្យាល័យមរិះប្រុងហើយពេលខ្ញុំមករៀនជួយធ្វើកិច្ចការផ្ទះយាយជួយដាំបាយលាងឆ្នាំងហើយពេលខ្ញុំទំនេរខ្ញុំរៀនច្រៀងជួយជំរះស្មៅនៅក្រៅផ្ទះបានឮដំណឹងគេប្រឡងចម្រៀងហើយបានពូនឹងមីងជួយជំរុញឲ្យខ្ញុំទៅខ្ញុំក៏មានចំណង់ចំណូលចិត្តលើវិស័យសិល្បៈនេះផងដែរហើយពេលដែលក្រុមការងាររបស់យើងតាក់ទងទៅថាអូឥឡូវពេជ្រថៃជាប់ហើយអាចបន្តមកកាន់វគ្គបណ្ដាញនេះបានអារម្មណ៍ពេលហ្នឹងមិនដែរខ្ញុំសប្បាយចិត្តរំភើបយ៉ាងខ្លាំងលោតផងអផងហើយចង់សាក់ទឹកព្រេកព្រោះខ្ញុំរំភើបខ្លាំងពេកពូហើយនឹងមីងយល់ឃើញមិនដែរជាមួយនឹងសមត្ថភាពក្មួយប្រុសដូចថាឃើញក្មួយចូលចិត្តច្រៀងដូចថាមានកម្មដូចថាការពូអីចឹងគេឡើងច្រៀងអស់គេអស់កដងអីចឹងហើយភិកចាំងគេចូលចិត្តហើយនិយាយលេងសើចអីចឹងដូចក្ប្លាយណាក៏ចូលចិត្តដែរអញ្ចឹងចាហើយសលេងក៏ដូចថាល្អដែរអញ្ចឹងចាអញ្ចឹងងងគួយសាទៅខ្ញុំស្រឡាញ់វិស័យសិល្បៈនេះខ្លាំងណាស់ហើយពេលខ្ញុំឃើញគេបើកបាសចាក់បទចម្រៀងអីខ្ញុំចូលចិត្តណាស់ខ្ញុំចូលទៅច្រៀងហើយខ្ញុំចេះរាំទៀតខ្ញុំរាំហើយខ្ញុំធ្វើឲ្យគេសើចគេសប្បាយចេះរាំទៀតខ្ញុំចេះរាំទៀតអញ្ចឹងឥឡូវរាំឲ្យបងមើលតិចមើល1 2 3ជាហរចេះចេះស្លចេះឆាយអត់ចេះចេះធ្វើអីគេឈូចេះតិចតិចចេះអីគេឆាឆាអីឆាខ្ញីហីស្លស្លអីសម្លងកោអីចេះកកោទៀតដាក់ទៅធ្វើតាមយាយដាក់អីគេខ្លះដំបងគេមុនគេដាក់ទឹកដាំទឹកមុនកោណាស់ទៅអីគេទៀតអីគេទៀតបើរៀបរាប់អ្នកស្លកកោដាំទឹកឲ្យបាយមាន់នេះអត់ទេដាំទឹកដាក់គ្រឿងដាំទឹកឲ្យដាក់គ្រឿងបាទចំស្លោមជូរគ្រឿងឲ្យគេទៀតហើយទៀតមកដាក់សាច់ត្រីអូដាក់សាច់មាន់អត់បានទេសាច់មាន់ក៏បានអូខេហើយគេទៀតតែវាល្អដាក់ត្រីឆ្ងាញ់ជាងយោអូខេឥឡូវដាក់ទឹកដាក់គ្រឿងដាក់ត្រីហើយគេទៀតយើងដាក់គ្រឿងមុនហើយទឹកដែលយើងលាងក្បាំងលាងហើយយើងដាក់គ្រឿងយើងលាងដាក់ទឹកនេះថាទៅហើយទៀតមកដាក់សាច់ហើយវាលាងដៅលាងបន្តិចហើយយើងថែមទឹកបន្តិចទៀតហើយទៀតមកដាក់ផ្លែអូយមិនជាមានន័យណាមិនដឹងជាស្លតាមរបៀបម៉េចទេអូខេឥឡូវដល់ពេលវេលាសំខាន់ហើយបាទបើសិនជាបានឪពុកម្ដាយនឹងតែនឹងយាយមកលើកទឹកចិត្តខ្ញុំមកដល់ទីត្រង់ភ្នំពេញនេះខ្ញុំដឹងសុខចិត្តយ៉ាងណាទេតែយ៉ាងណាក៏ខ្ញុំមិនទោចិត្តដែរព្រោះគាត់បានជួយលើកទឹកចិត្តខ្ញុំពីចម្ងាយខ្ញុំក៏មានកម្លាំងចិត្តដែរសូសូសូបាទដល់វេនថ្ងៃឡើងជាងហើយឥឡូវអារម្មណ៍មិនខៃខ្ញុំភ័យអោភ័យអោខ្លួនឯងដែរតែយ៉ាងណាក៏ខ្ញុំនឹងខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពរបស់ខ្ញុំជូនពរឲ្យជោគជ័យណាអូយ៉ាត្រង់ពូនយំឆ្លងដល់
ลายลายบ้างบ้างดาวอ่อนจังสันยิ้มส่งสูงสันอุ้ยกำลังก็กำลังยังนี่อะไรลายบ้างสูงสันอ่อนชิมวยยังชิมวยไปไทยไปไทยไทยอยู่มันยังมาอยู่ดอกปีชนะไปไทยมาเห็นหน้าที่มันเลยเห็นหน้าที่มันยังเห็นหน้าที่ปังปีเห็นหน้าที่ปังปีเชื่อตัวหน้าที่เปิ้ลชอบอะไรบางส่วนต่อเตียนสั้นชอบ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 โอเคชอบโอเคอะไรบางส่วนต่อเตียนไฮออนมาวนังเมียนปีนักกิจูนมาวខ្ញុំមកជាមួយពូហើយនឹងមីងរបស់ខ្ញុំចាំហើយចាំមកហើយហើយហើយម៉ាក់ប៉ាគាត់រវល់មែនអត់ជូនមកម៉ាក់ប៉ាខ្ញុំគិតទៅធ្វើការនៅឯប្រទេសថៃនោះថៃនោះហើយគាត់ទៅធ្វើការយូរឆ្នាំហើយហ៎គាត់ធ្វើការចំនួន25ឆ្នាំហើយអូហើយចាំដែរមើលអូនណែដែរមើលអូនវិញហ៎យូយូគាត់មកមើលខ្ញុំម្ដងចឹងហើយហើយនឹកគាត់អត់នឹកគាត់អត់ពេលគាត់មកម្ដងម្ដងចឹងខ្ញុំនឹកខ្ញុំដេកអោបអត់ហ៊ានដកដៃចេញទេអូឆ្លាតមែនតើអោបគូមិញមានធៀបកក់ក្ដៅអត់មានធៀបកក់ក្ដៅដោយអោបប៉ារបស់ខ្ញុំចឹងThank you. Yeah. I can. I like my hair. Okay. ไปสั่นละมุดยังนั่งไปยังไม่ยังแน่นะยังดังแต่ยังถือคนนี้ให้แมนออสมาสู่อ้อมเจนออสมาไปแคทนะยังมาไปแคทบัตรดำบองบัตรดำบองจังบันเรียบร้อยปีเรื่องบัตรดำบองสบายไหมเมื่อรวยสไนบุพานะนะบัตรดำบองน้องนะอ้อนรวยสไนไม่นิซาเหมือนรวยสไนโมนิซาเหมือนกับใบโต้จังปูปิงเจ็ดสนามอย่าเยิ้มอะល្អមែនតែនពូពេញចិត្តហើយយើងនិយាយគ្នាថាមិនថាមិនអោពូទៅដូចអីគេដូចនឹងអោប៉ារបស់ខ្ញុំប៉ុន្តែទាំងសងខាងខ្ញុំក៏ទុកជាម៉ាក់ប៉ារបស់ខ្ញុំដែរហើយអូនហើយចង់ហើយចេះចេះច្រៀងល្អយ៉ាងហ្នឹងពីណាគេបង្រៀនច្រៀងខ្ញុំរៀនខ្លួនឯងហើយរៀនខ្លួនឯងនឹងចេះបានប្រមាណបាត់ដែរចាចេះបាន4 10បាត់ដែរបាទឥឡូវមកចង់ដឹងមកបាត់អីទៀតអាចដាក់បានបន្តិចទេបានចាចឹងឥឡូវសុំបន្តិចទៀតមកចង់បាត់អីក៏បានដែរស្នាយតែបុផាយេសុំស្នាយតែបុផាមួយសុំស្នាយតែបុផាស្នាយតែបុផាស្នាយតែបុផាយេសពូទៅពេលโอเคโอเคกําปุ้งจามกําปุ้งจัดโอเคไลฟ์จริงไม่ได้บุพาโอเคโอเคไม่ได้บุพากินกินแต่บะเจ๊ะเตี้ยแต่บะเจ๊ะบะเจ๊ะโอ้ระบอตะน้อยเอ้ยระบอตะน้อยโอ้ได้สังหาให้ว้าเย้โอเคยังอดังหมิกมาบ่สะอัดละมุดยังสะอัดยังนี่จ้าโอเคอ๋อมีสดับซั่นเด้อนะจําแต่บ่คู่โอเคI'm not afraid to die.
អូចាំមកវាខែមានវាខែទៀតខែឆៃកាយវិញចាំមានវាខែមកពីណាពីណាអោយយាយអោយយាយអោយចុះយាយថ្ងៃនឹងមានអញ្ជើញមកទេយាយគាត់ចាំងគាត់មកអត់កើតផងអូហើយចឹងផ្ញើបទចម្រៀងជូនយាយផងខ្ញុំផ្ញើបទចម្រៀងជូនយាយឯនឹងបងស្រីនៅផ្ទះរបស់ខ្ញុំមកនិយាយខ្លួនឯងចូលចិត្តនិយាយចឹងហ្មងអូចេះខ្លួនឯងដែលចិត្តស្មោះអូចឹងខ្លួនឯងចង់អោបចង់អោបទៀតអត់ចង់អោបទៀតអត់ចង់អោបខ្លាំងខ្លាំងដល់បើចង់ខ្លាំងខ្លាំងយកធីមមីងកញ្ញាលីណាណាអូខេយើងខ្សាប់គ្នាអូឡែកខ្សាប់ហើយឡែកខ្សាប់ហើយតោះបងនីសាបងនីសាយកធីមបងនីសាណាអឺស្អាតខាងនេះក៏ស្អាតខាងនេះក៏ស្រស់ខ្ញុំមិនចេះយើងមួយណាបវាចិត្តអីនេះពូពូពេញចិត្តអស់ទុកឲ្យបងធំក៏សម្រេចចិត្តចាធំឡើងទៅឡយហ្មងឡយមែនតើដូចពូចឹងដើម្បីសម្រាប់ចិត្តរបស់ខ្ញុំជ្រើសយកមួយណាខ្ញុំសូមអញ្ជើញលោកពូនឹងមួយទាំង3នាក់រួមចែកប្រណាំងជាមួយខ្ញុំបាទមួយបាត់ចាញ់តបទៀតហើយមើលទៅយើងហេបាទអត់ប្រយ័ត្នបាក់ចកាំងប្រយ័ត្នបាក់ចកាំងចាំចែកហើយអត់រើសយកអត់រួមទេចាំខ្ញុំធ្វើមិនដឹងមកអត់ទាន់រួមជាមួយខ្ញុំផងណាឥឡូវទៅតែធ្វើកិច្ចសន្យាគ្នាមុនមិនបានណាអូធ្វើកិច្ចសន្យាធ្វើទាំង3នាក់ព្រោះរួមទាំង3នាក់ណាចិត្តមិនបានឥឡូវទាំង3នាក់ស្ម័គ្រចិត្តរួមប៉ុន្តែត្រូវច្រៀងណាកំឡោះកំឡោះអ្នកច្រៀងណាអូខេខ្លាចពូនឹងមីងជាម្ចាស់បទចម្រៀងរបងនេះអូខ្ញុំគឺជាអ្នករួមប្រណាំងជាមួយរីឯពូនឹងមីងជាអ្នករួមប្រណាំងជាមួយខ្ញុំផងហើយនឹងច្រៀងជាមួយខ្ញុំផងអើយប្រជាតែវៃវៃក្មេងមែនចាំទៅអត់បានទេមើលទៅទៅទៅរួមបន្តិចហើយរួមមកតែរួមមិនដែរបងរួមទៅណាទៅណាមិនឈ្នះក៏ត្រូវតែប្រណាំងណាឥឡូវហ្នឹងទៅមកលេងដាក់មកฮัลโหลพวกเธอไอ้นางพวกเห็นหอมจ้าเห็นหอมไอ้นางร้องแจ๊ะแจ๊ะแจ๊ะบอลโอ้ร้องแจ๊ะแจ๊ะแจ๊ะพูดไม่มีร้องแจ๊ะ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 ตายแล้วร้องแจ๊ะឥឡូវកបៃតូចយើងទៅចែកគ្នាហើយច្រៀងក៏ច្រៀងជាមួយគ្នារួមក៏រួមជាមួយគ្នាហើយមិញតសើក៏អល់បានច្រើនហើយជួយតនុយអាវទៀតអត់មានអីទេឥឡូវមានតែឲ្យជ្រើសរើសទៅ3នាក់យកអ្នកណាគេដែរចាយកទាំងអស់អូយកទៅណាយកទាំងអស់ហ្នឹងយកទៅណាយកដាក់ក្នុងផ្ទះអូខេឥឡូវឲ្យជ្រើសរើសហើយតោះឥឡូវជ្រើសរើសកបៃតូចយកនីសាយកមកនីសាI love you for so much. Yeah!
្អកទៅនោះទៅយើងនៅនិយាយក្តៅក្តៅទៅយើងក្តៅទៅទៅទៅយើងកាត់ការគ្នាចោលពីពេលនេះតទៅណាកាត់តែយើងលេងឈ្នះគ្នាហើយតែថ្ងៃនេះទេថាម៉េចតែម៉េចឲ្យបាត់ចិត្តតទៅនេះខ្ញុំមានល្ងាខ្ញុំត្រូវការភាពកក់ក្ដៅមែនហើយបានអញ្ចឹងអោបមីងមួយទៀតទៅណាមីងមីងអោបមិនធ្វើម៉េចកុំឲ្យហួសស្មាក្រុមស្មាបន្តិចឬអត់បាទយ៉ានឹងមិនត្រូវគ្នាអូខេអោបមីងមួយណាមីងមីងកុំខ្លាចឯងខ្លាចយ៉ាងនេះពីខ្សែថាពីខ្សែយ៉ាគេនិយាយគេរហូតអីបកាយយកចំណាញ់ផងនេះកបៃតូចណាស់កបៃតូចធ្វើតាមយេអូមកនេះថាគូគេសាបរៀនមែនបាទអូអត់បានទេណាតែសុំឌីឌីមីងមួយទៅបានព្រោះបងនេះជារបស់ចំណាញ់ចៃចំណាញ់ជាងគេក្នុងពិភពលោកខ្ញុំមិនមែនទេចំណាញ់ចំណាញ់ជាងគេលើពិភពលោកស្មានណាមានអ្នកណាងាយបានអោបទេណាអោបមួយទៀតទេអូវ៉ាយអោបតាចាញ់ផុតតាចាញ់ផុតទីកន្លែងនោះលេងអោបអោបមកណាបាទធ្វើអីធ្វើឲ្យហើយអូខេហើបបាទហើយថាពីខ្សែថាពីខ្សែយេអមថាពុកវិញចុះពូមានកាដូហ៊ឹមយកមកណែមកបាច់គុតពីទាំងណាយេយេយេអូខេបាទយេហេកកាន់ដៃនេះម្លេះហេបាយយេសបាយយេអូចំណាញ់ច្រើនណាគាត់ចំណាញ់ច្រើនហ្មងចំណាញ់ច្រើនអូ Sorry ហានីគាត់អត់ទេអូនជួយជឿយើងឲ្យអូយហើយបងជួយខ្ញុំមកសុំសម្រាកសិនហើយបងដូចត្រូវទៅងន់ណានេះបងឥឡូវជំនួសបានទេណាមិញមួយហើយបាទឥឡូវមកមួយនេះបងជំនួសវិញបានហើយអូទៅថែមឆ្នាំស្ពឹកសិនអូខ្ញុំសប្បាយចឹងណាស់ឲ្យខ្ញុំនឹងធ្វើតែអត់ងន់អត់ហ៊ានចង់ចាញ់ខ្ញុំចង់និយាយថាខ្ញុំចង់ផ្ដាំទៅម្ចាស់ថាខ្ញុំបានជួបឲ្យម្ចាស់អូម៉ែចាស់បាទម៉ែចាស់ត្រូវជួយណាបាទនិយាយខ្ញុំអូខេអបអរសាទរថៃណាឥឡូវនេះថៃខ្លាយជាកូនក្រុមនៅក្នុងធីមសម្បត្តិហើយជាយាមអស់ពីលទ្ធភាពណាបាទខ្ញុំកំពុងប្រឹងប្រែងអស់ពីសមត្ថភាពខ្ញុំបន្តទៀតយេមកទៅនេះ The Voice Kid Cambodia We are the Blind Audition